ាត់ថាអញ្ចឹងគាត់ថានៅចិននៅទីក្រុងហ៊ូហានហ្នឹងមានអីពេទ្យមានន័យថាពេទ្យបុរាណចិនបងម្នាក់ហ្នឹងគាត់បានដែលបានឆ្លងអីមេរោគហ្នឹងណាថ្ងៃទី8ហើយណាគាត់ក្តៅខ្លួនខ្លាំងណាស់ថ្ងៃទី8ហើយក្អកមកសិស្លេះខ្មៅទៀតអញ្ចឹងឥឡូវហ្នឹងគាត់យកអាខ្ទឹមសនេះខ្ទឹមសនោះ8គ្រាប់អាធំធំហ្នឹងបត់ឲ្យម៉ត់បត់ឲ្យម៉ត់ដាក់អាកែវក្រដាស់ហ្នឹងកែវទឹក8កែវដើម្បីយកទៅមកងាស់ឲ្យបាន3នាទីអញ្ចឹងហើយអ្នកដែលឆ្លងមេរោគហ្នឹងខ្លួនគាត់ហ្នឹងគាត់ផឹកម្ដង2កែវទាំងកាក់ទាំងទឹកផឹកចូលទៅក្នុងពោះទាំងអស់ថ្ងៃទី2បាត់ក្តៅហើយមិនក្តៅដូចមុនទៀតទេហើយស្លេះមកក៏លេងខ្មៅទៀតហើយទៅជាធម្មតាវិញហើយអញ្ចឹងឥឡូវគាត់សះជាធម្មតាអញ្ចឹងបងប្អូនយើងគួរតែថាជឿមិនជឿតើយើងមិនថាមានបញ្ហាអញ្ចឹងគួរតែថាសៀចែកគ្នាដឹងណាព្រោះនេះថាជួយសង្គ្រោះអ្នកដែលឆ្លងមេរោគហ្នឹងអរគុណបង